តើបងប្អូនធ្លាប់ឆ្ងល់ដែរឬទេថាហេតុអ្វីបានជាមនុស្សទូទៅមួយចំនួនចូលចិត្តមានអារម្មណ៍បង្ហាញអាការៈមិនពេញចិត្តចំពោះនរណាម្នាក់ដែលមានភាពរីចម្រើនជាងខ្លួនឬក៏រឿងនេះបានកើតឡើងចំពោះបងប្អូនខ្លួនឯងផ្ទាល់ផងដែរពេលដែលបងប្អូនឃើញមនុស្សជុំវិញខ្លួននរណាម្នាក់ដែលមានភាពរីចម្រើននៅក្នុងជីវិតហើយបងប្អូនមានអារម្មណ៍ថាដូចជាមិនពេញចិត្តជាមួយនឹងអ្នកទាំងនោះចូលបងប្អូនកែប្រែតើថ្ងៃនេះខ្ញុំនឹងចែករំលែកកលឹកមួយចំនួនទៅកាន់បងប្អូនអំពីហេតុអ្វីបានជាមនុស្សទូទៅមិនពេញចិត្តជាមួយនឹងរូបភាពមួយចំនួនដែលគាត់មើលឃើញពីមនុស្សជំនាញខ្លួនដែលមានភាពរីចម្រើនក្នុងជីវិតរបស់គេហើយខ្លួនមិនពេញចិត្តឬក៏បងប្អូនធ្លាប់ដឹងពីអារម្មណ៍នេះចេញពីបងប្អូនផ្ទាល់ឬក៏ពីនរណាម្នាក់បងប្អូនត្រូវដឹងថាប្រសិនបើបុគ្គលណាម្នាក់គេអាចរកលុយបានច្រើននៅក្នុងដំណើរជីវិតរបស់គេឬក៏ក្នុងមួយខែមួយខែបងប្អូនដឹងទេអ្វីដែលគួរដែលយើងកត់សម្គាល់ទី1បុគ្គលដែលឬក៏មនុស្សណាម្នាក់ដែលគាត់អាចមានចំណូលបានច្រើនចំណូលខ្ពស់ឬក៏រកលុយបានច្រើនអ្វីដែលយើងគួរកត់សម្គាល់នោះទី1គឺអត្តចរិតរបស់ពួកគាត់ពួកគាត់តែងតែមានអ្វីផ្លាស់ប្ដូរនៅក្នុងខ្លួនរបស់ពួកគាត់គឺទី1គឺអត្តចរិតហើយអ្វីបានជាអត្តចរិតពួកគាត់ខុសពីមុនបើសិនបើយើងស្គាល់គាត់ម្នាក់នោះហើយអ្វីបានគាត់ត្រូវបដូរហើយធ្វើឲ្យយើងមិនពេញចិត្តគាត់ប៉ុន្តែស្រាប់ពេលដែលយើងមិនអាចធ្វើបានដូចគាត់ឬក៏មិនបានទទួលអ្វីលទ្ធផលដូចគាត់ទី2មនុស្សដែលអាចរស់លុយបានច្រើនគឺភាគច្រើនគេបានមានកម្រិតសុខស្រួលថ្មីថ្មីនៅក្នុងដំណើរជីវិតរបស់គេរាប់តាំងពីអាចញ៉ាំអាហារល្អល្អចូលក្នុងវាសនាល្អសម្ភារៈប្រើប្រាស់ល្អល្អម៉ូតូឡាននាឡិកាឬក៏សម្ភារៈវិជ្ជាជីវៈមួយទៀតបុគ្គលដែលរលុយឬក៏រលចំណូលបានច្រើនឬក៏មានចំណូលខ្ពស់ពួកគាត់តែងតែមានបទដ្ឋានថ្មីថ្មីដែលពួកគាត់នឹងទទួលយកនៅក្នុងដំណើរជីវិតរបស់ពួកគាត់ហើយពួកគាត់មានអារម្មណ៍ថាមានសេរីភាពនៅក្នុងផ្លូវចិត្តប៉ុន្តែស្របពេលដែលពួកគាត់បានបង្ហាញនៅអាការៈទាំងនោះមកក្រៅតាមរយៈប្រព័ន្ធសូសមីឌាឬក៏ទៅដំណងខាងក្រៅមនុស្សមួយចំនួនដែលមិនទទួលបានសភាពអ្វីដូចគាត់នោះបែរជាមានអារម្មណ៍ថាចំណែនមានអារម្មណ៍ថាចង់ក្តិចមូលឲ្យគាត់ធ្លាក់ចុះមកដូចគេទៅវិញងាកមកវិញជាមួយនឹងអរិយបទអវិជ្ជមានខ្លះមួយចំនួនប្រសិនបើបងប្អូនចង់រីកចម្រើនដូចគេបងប្អូនគួរតែផ្លាស់ប្ដូរផ្នត់កំណត់ខ្លួនឯងថាហេតុអ្វីបានជាត្រូវស្អប់គេស្រាប់ពេលដែលគេមានភាពរីកចម្រើនជាងយើងនោះវាគ្រាន់តែជាអារម្មណ៍មកពេញបែបធម្មជាតិរបស់បុគ្គលម្នាក់ម្នាក់នោះទេអ្វីដែលបងប្អូនត្រូវដឹងតើនៅពីក្រោយខ្នងនៃបុគ្គលដែលមានភាពរីចម្រើនក្នុងជីវិតពួកគេពួកគេកំពុងតែធ្វើអ្វីហើយពួកគេបានបង្ហាញអាចចំណុចសំខាន់របស់ការយើងដែរទេខ្ញុំជឿថាមិនទេគេច្រើនតែបង្ហាញភាពសុខស្រួលខាងក្រៅដែលជាអ្វីដែលគេអាចទទួលបានក្នុងជីវិតមកកាន់តែយើងមើលទៅប៉ុណ្ណោះហើយវាគឺជារឿងដែលល្អបំផុតដែលគេអាចបំពេញសេចក្តីសុខចំពោះខ្លួនគេបានស្របពេលដែលយើងគ្រាន់តែវិនិច្ឆ័យជាមួយនឹងអាសភាពខាងក្រៅរបស់គេដែលគេទទួលបានហើយយើងមានការចំណាយឬក៏មិនពេញចិត្តជាមួយនឹងភាពរីចម្រើនរបស់គេបងប្អូនដឹងទេប្រសិនបើបុគ្គលនោះគេមានកលឹះល្អល្អនៅក្នុងជីវិតរបស់ពួកគេបើសិនបើគាត់មិនអាចរកចំណូលបានច្រើនឬក៏តិចជាងខែមុនឬក៏ខែនេះរកចំណូលធ្លាក់ចុះអារម្មណ៍ពិតរបស់ពួកគាត់គឺពួកគាត់នៅមិនសុខស្រួលនោះទេគាត់នឹងធ្វើសកម្មភាពបន្តគាត់នឹងរកវិធីសាស្ត្រណាដែលអាចឲ្យគាត់រកលុយបានច្រើនជាងមុនហើយគាត់នឹងមានក្បួនមួយចំនួនបើសិនជាគាត់ជាអ្នករស់ស៊ីគាត់នឹងបន្តធ្វើការផ្សព្វផ្សាយគាត់នឹងមាន content ផ្សេងៗដើម្បីទាក់ទាញរកចំណូលបន្ថែមរកលុយបន្ថែមហើយគប់សំជាមួយនឹងបង្ហាញអំពីគុណភាពជីវិតឬក៏មាតុភូមិថ្មីថ្មីឬក៏សម្ភារៈថ្មីថ្មីដែលគេទទួលបានក្នុងដំណើរជីវិតរបស់គេក្នុងលក្ខខណ្ឌនេះប្រសិនបើបុគ្គលឬក៏មនុស្សនោះគាត់ជាមនុស្សដែលទទួលបានភាពជោគជ័យពិតប្រាកដទោះបីជាជោគជ័យពិតប្រាកដឬក៏មិនពិតប្រាកដក៏ដោយលក្ខខណ្ឌខ្លះក្នុងនាមយើងខ្លួនឯងបងប្អូនត្រូវតែចេះពិចារណាថានៅពីក្រោយខ្នងអ្នកដែលមានភាពល្អប្រសើរនៅក្នុងជីវិតតើពួកគេកំពុងធ្វើអ្វីហើយបងប្អូនអាចរៀនសូត្រអ្វីបានពីកិច្ចការទាំងអស់នោះដែលពួកគេកំពុងមានចូលកុំយកអ្វីដែលគេមានដែលកំពុងតែបង្ហាញយើងនៅសភាពខាងក្រៅមកប្រៀបធៀបនៅដំណើរអ្វីដែលយើងមិនមានបងប្អូនគួរតែស្រាវជ្រាវនៅអ្វីដែលអាចបងប្អូនអាចធ្វើបានចំណេះចំណាញបបិសោតតំណែងតំណងណាមួយដែលបងប្អូនអាចឈោងចាប់ខ្ញុំជឿថា
ពេលណាបងប្អូនទទួលបានចំណូលខ្ពស់បងប្អូនក៏អាចមានអាការៈឬក៏មានបទដ្ឋានថ្មីឬក៏មានអ្វីផ្លាស់ប្ដូរដូចគេដូចគ្នាហើយពេលនោះបងប្អូននឹងទទួលបានអារម្មណ៍ពិតប្រាកដថាអូបែបនេះកើតបានគេបង្ហាញបែបនេះបែបនោះតើបានគេធ្វើបែបនេះធ្វើបែបនោះបើសិនបើបងប្អូននៅបន្តមិនសិក្សាអំពីគុណសម្បត្តិអ្វីដែលជាធ្វើឲ្យជីវិតរីចម្រើនទេបងប្អូននឹងបន្តនៅបណ្ដោះនៅទម្លាប់មិនល្អការចរណែនអ្នកដតីការឈ្នានីអ្នកដតីឬក៏ការក្តីត្រួយអ្នកដតីសួរថាតើបងប្អូនកំពុងតែរត់ទៅមុខឬក៏បងប្អូននៅត្រឹងអង្គុយមើលគេដូចបងប្អូនមើលទូរទស្សន៍ហើយនេះវីដេអូមួយនេះខ្ញុំចង់ចែករំលែកទៅលើខ្លះខ្លះទាំងអស់ដែលខ្ញុំបាននិយាយខាងលើទៅកាន់បងប្អូនតើបងប្អូនមានអ្វីចង់ចូលរួមបន្ថែមបងប្អូនអាចcomment នៅក្នុងវីដេអូនេះបានជាចុងក្រោយសូមជូនពរបងប្អូនមានសុខភាពល្អនិងជោគជ័យនៅក្នុងដំណើរជីវិតសូមអរគុណ។